អរគុណច្រើនមែនទែនបងប្អូនយើងឥឡូវនេះការប្រកួតចាប់ផ្ដើមតែម្ដងមកបាទ បាទ អាយ៉ា ចេញពីសែន បាទនិយាយអត់ទាន់ផុតពីមាត់បងប្អូនយើងឥឡូវនេះគឺបន្ទុកមួយបាទពីស្មាត់សែនបងប្អូនយើងលឿនលឿនមែនទែនបាទឥឡូវនេះមួយទល់0ពីខាងស្មាត់សែនបាទហើយបាទគាត់តែបើកឆាកមកមកក្របបាទហើយឥឡូវបោទៀតហើយស៊ីបាត់នោះបាទយ៉ាងណាចេះសង្ស័យទេប៉ុន្តែបាទសែនគឺសេវាគាត់មកលឿនណាបងប្អូនយើងហើយបាទយើងដឹងហើយស្មាត់សែននេះបាទស្មាត់សែនគាត់ល្បីគឺគឺគឺសេវាហ្នឹងហើយបាទស្មាត់សែន បងប្អូនណាមករលទេបងប្អូនបន្តការជួយ បាទឥឡូវនេះគឺអត់យូរទេបងណាបាទអត់យូរទេបាទដោយសារតែកីឡាករយើងក៏ល្អសេវាអញ្ចឹងគឺចាប់ដើមថតទៅហើយទៅតាមមិនថតគឺអត់មានវីដេអូឥឡូវហើយបាទខាតឥឡូវហើយបាទឥឡូវនេះគឺពិន្ទុ2-0 ឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញពីបាទរិទ្ធ ឥឡូវនេះសេវាលើកទៅពីសមាត់សែនតាក់លេបាទតាក់លេបាទហើយ បានមក បាទតាក់លេបាទហើយឥឡូវនេះបាទលើកទី1ខ្ញុំឃើញឡាញគាត់ចាប់ដៃគូជាមួយនឹងសមាត់សែនបាទ Mình chơi CAC ấy. រៀមរៀម ដល់ឥឡូវនេះទស្សនាបងប្អូនយើងបាទសេវាលើកទៅពីខាងស្មាត់បាទនៅខាងកបូលបាទឥឡូវផ្ទះប្រអប់ទៅហើយប៉េះជួទៅណក់សែនលើកឲ្យឡែនឡែនផ្ទះត្រាវៈហ្នឹងបាទត្រាវៈខ្លីល្អមែនទេ រ៉ាលោកទីអូន បាទទី1ហើយបាទបាទស្មាត់ឡែនចាប់ដៃគូជាមួយនឹងស្មាត់សែនបាទធ្លាប់តែឃើញគាត់ជុលមុខគ្នាបាទណាបាទតែថ្ងៃនេះអត់ទេថ្ងៃនេះចាប់ជុលគ្នាបាទតឲ្យខាងអ្នកកបូលបាទ3 4ឥឡូវមកទៀតហើយចាញ់ក្រោយអូបាទសេវាបាទសេវាស្មែនគឺល្អណាស់បាទសែនបាទសែននេះគឺមកដាក់ពីរគ្រាប់បាត់ហើយណាបាទស្មាត់សែនបាទបើកឆាមកគឺដាក់ពីរគ្រាប់ហើយបាទលើទស្សនាបន្តទៀតបាទពិន្ទុ0ទៅនឹង2សេវាទៅពីខាងកបូលទៅឲ្យចូលថ្នាក់បាទស្មាត់សែនបាទលើទៅលឺលើកឲ្យសែនសែនបាទទាញដល់បាទអុកធ្ងន់ធ្ងរមែនទេមកគ្រាប់ពីស្មាត់សែន បាទស្មាត់សែនដៃគូគាត់គឺមានស្មាត់ឡុងបាទស្មាត់ហួរបាទឡុងប្រៃផ្ដៅស្មាត់ទីនស្មាត់អីដល់គីបរបស់គាត់ហ្នឹងណាបាទគីបរបស់គាត់ហ្នឹង ភាសាលេងតាមពេលយប់ចឹងក៏ជាល្អ បាទលើទស្សនាបន្តទៀត2-0មកលឿនលឿនមែនទេជួកញ៉ាំដមីបាទឲ្យឆ្វេងអុយអូបាទទាញគូនេះខ្ញុំថាហើយបាទល្អសេវាចេះប្រហែលជាសាច់បាល់រៀងមានតិចណាបាទដោយសារតែល្អសេវា បាទពលឺត្រូវឡើយចូលឡើយពលឺ តោះឥឡូវនេះបងប្អូនយើងតោះសៀឡាមបន្តទៀតបងប្អូនយើងសៀការឡើងទាំងអស់គ្នាបន្តទៀតហើយទីពីខាងកបូលទៅឲ្យចូលទៅណត់ស្មាត់សែនឥឡូវនេះលើកឲ្យឡែនឡែនអូយបាទសំកាំងពីលើមកតែម្ដងបាទស្មាត់ឡែននេះបាទលូតដល់ហើយបាទស្មាត់ឡែនឥឡូវ ឡងឡងបងប្អូ បាទ ន លូតលូតកន្លោះចកេះដល់ហើយបាទស្មាត់ឡែនបាទឥឡូវយើងទស្សនាបន្តទៀតបន្ទុ2 0មកឲ្យពីសែនចូលថ្នាក់បាទស្ដាំឥឡូវនេះប៉ះឲ្យស្ដាំស្ដាំផ្ទះកន្លក់ប្លេនេះស៊ីបាត់ហើយបាទកន្លក់ប្លេស៊ីបាត់ហើយណាអេដមីនពលឺយកអត់បានទេមកក្របនេះបាទជួយអត់បានទេតែបន្តទៀតបន្ទុ0ដដែលទេអត់តន់ស៊ីសេវាទេឥឡូវចូលថ្នាក់សែនមួយហើយលើកឲ្យឡែនឡែនបោះមួយទៅយកបាននោះបាល់យ៉ាងណាអត់ទើសទៅបោទេអូយកបានបាទលើកឲ្យស្ដាំអូ បាទយើងផ្ទះដៃហួរបាទផ្ទះដៃហួរពេញតារាងតែម្ដងឥឡូវនេះញោះហើយបាទ1ទល់នឹង2បាទ1ទល់នឹង2ញោះហើយបងប្អូនយើងញោះហើយបាទញោះហើយញោះហើយ ដល់ដល់ដល់ជើងក្រមបាទសៅចិត្តស្មោះបាទស្ដីបាទគុំសម្រាប់ការជួយដល់នោះ បាទរីទស្សនាបន្តទៀតបងប្អូនយើងបន្ទុកគឺ1ទល់នឹង2ទៅឲ្យទៅឲ្យបាក់តាក់ពលីបាទតាក់ពលីបាទហើយមកក្របនេះបងប្អូនយើងអត់ចូលទេបាទបងប្អូនយើងណាហើយសម្រាប់អ៊ីនធឺណិតដែរបងណាអធិស្ឋានបើស្ដង slow តិចតួចនេះបើកាឡាយរៀងមានការ slow បន្តិចតួចគឺអធិស្ឋានហងឥឡូវនេះដល់ពីឡៃមកចូលថ្នាក់អូលើកឲ្យស្ដាំស្ដាំផ្ទះមួយចូលថ្នាក់បាសែន ឡែនប៉ាសេ លើកឲ្យស្មាតសែនអូយបាទសែនអុកវ៉ាវបាទសែនអុកហើយបងប្អូនយើងមកក្របនេះបាទឆ្ងាញ់មែនទែនបងប្អូនយើងហើយបាទមិនចាញ់ឡែនទេបាទបាំងមួយគឺពិបាកបន្តិចបាំងមួយគឺពិបាកបាំងបាទស្មាត់សែនស្មាត់ឡែនតិចបងប្អូនយើងហើយបាទឥឡូវនេះគឺបន្ទូបាទ3ទល់នឹង1 បាទ 3ទល់នឹង1បាទមកហើយមកទៀតហើយចូលកញ្ញាំអូយលើកឲ្យស្ដាំបោះទៅក្រោយមួយបាល់នេះយ៉ាងណាប៉ាលេ លេកណា បាទពលីខាងស្មាត់ឡែនបាត់ហើយ ឡែនបាត់ហើយបងប្អូន បាទពលីខាងស្មាត់ឡែនវិញបងប្អូនយើងណាមកក្របនេះបាទអរគុណច្រើនមែនទែនបងប្អូនយើងបាទសូមធ្វើការ share ការ like ទាំងអស់គ្នាបន្តទៀតទីតាំងការប្រកួតបងប្អូនយើងចង់មកមើលបានណាបាទបងប្អូនយើងនៅខាងកបោអាចមកមើលបាននៅខាងក្រោយនឹងវត្តកបោតែម្ដងបាទអត់ពិបាករកទេឥឡូវទស្សនាបន្តទៀតបងប្អូនយើងបាទបន្ទូគឺ1ទល់នឹង3ដូហើយបងប្អូនយើងមកទស្សនាក៏ច្រើនណាស់បងប្អូនយើងគាត់ចាំតាំងម៉ោង5បាទបងប្អូនយើងខ្លះមកតាំងម៉ោង5មកខ្លះទៅផ្ទះវិញហូបបាយហើយមកវិញបាទសាកលាកយើងរឿងយឺតយ៉ាវតិចឥឡូវទៅឲ្យជួថ្នាក់ឡែនឥឡូវលើកឲ្យសែនសែនអូបាទបាំងណាទេបងប្អូនយើងអស់បត់ខ្លីល្អមែនទែនបាទ បងប្អូនពេញលេ បត់ខ្លីល្អមែនទែនបាទពលឺក៏ប៉ាសេស្អាតដែរបងប្អូនយើងបាទលាក់ស្អាតណាបាទលាក់ផ្លាច់ផ្លាច់តែម្ដងបាទ បាទពេញទីតាំងបងប្អូន ឥឡូវទស្សនាបន្តទៀតពិន្ទុ3ទល់នឹង1មកឲ្យពិសែនចូលកញ្ញាំទៅមីបាទឲ្យស្ដាំស្ដាំផ្ទះមួយយកបានពលឺអូយប៊ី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 បាទប៊ីបាទបន្ទុទៀតមិញនេះបាទពឺឡើងបន្តទៀតបងប្អូនយើងបាទគូនេះដែរគឺ3ទល់នឹង4មកនេះអត់ដែរជួបគ្នាទេពីពីបាទពីមុនមកណាគឺទើបតែជួបគ្នាលើកដំបូងទេ ចេញពីឆ្មាត់កំបូល ឥឡូវលើកទៅប្រឡោះណាពីខាង4 1ទល់3ទៅឲ្យជួយទៅណត់ឡែនល្អមែនទែនលើកឲ្យស្មាត់ឡែនផ្ទះមួយបែកបាក់អូបាទបលេពីណាអូអត់បលេទេបាទបាទនេះគឺអត់បលេទេបាទបើបលេបលេខាង4វិញបាទណាបាទបលេបលេខាង4វិញបាទឥឡូវនេះ3ទល់នឹង1ដូ រៀមរៀមឥឡូវរីរីទស្សនាជាបន្ត ឥឡូវទស្សនាបន្តទៀត3ទល់នឹង1មកឲ្យពិសេសចូលកញ្ញាំរឹងមែនទែនលើកឲ្យឆ្វេងផ្ទះមួយគូបាទវាយវាយដល់ហើយបងណាបាទបាទសកោសគឺស្មាត់ឆ្វេងនេះគឺក្មេងទេប៉ុន្តែគាត់លូតលះល្អមែនទេបងណាបាទកពស់កពរគាត់នេះក៏អត់ទៀបដែរបាទកពស់កពរគាត់នឹងឡើង1ម៉ែត្រ8ដែរណា នៅជិះមកតាម ឥឡូវទស្សនាបន្តទៀតពិន្ទុ1ទល់3ដូទៅហើយជួយតកកជួយទៅដល់សែនបាទឲ្យសែនហែកសែនផ្ទះមួយនេះបាទមកក្រុមជួយអត់បានទេបាទជួយអត់បានទេបងប្អូនយើងជួយអត់បានទេបាទឥឡូវនេះគឺយើងដូរសេវាវិញពិន្ទុគឺនៅដដែលបាទពិន្ទុនៅដដែលបងប្អូនយើងណា3ទល់នឹង1ដូបាទ បានម៉ូតូគោពេញហ្នឹងបងប្អូន ឥឡូវរីកទស្សនាបន្តសេវាលើកទៅពីសមត្ថតែលឿនមែនទែនតាក់បលេបាត់ហើយ បាទតាក់បលេបាត់ហើយពីសមត្ថសែនបងប្អូនយើងណាបាទបងប្អូនយើងក្នុង channel YouTube បងប្អូនយើងបាទណាសំរយយូរមកបាទណារៀបគៀងបាទណាហើយបាទស្ទើសេវាដែរបងប្អូនយើងបាទអញ្ចឹងឥឡូវទៅទៀតហើយចូលធនបាទស៊ីបាទស៊ីហើយស៊ីហើយ2ទល់នឹង3បាទឡើងហើយបងប្អូនយើងឡើងឲ្យ2ទល់នឹង3 បាទបន្ទូទីទៅ បាទ2ទល់នឹង3បងប្អូនយើងឡើងមកគ្រាប់ទៀតហើយបើឡើងមកគ្រាប់ទៀតហើយបងប្អូនយើង បាទរីឯខាងបាទឆ្មាត់ឆ្លើយនៅក្នុងសែនបាទគឺបន្ទូ ឥឡូវទស្សនាបន្តទៀតទៅហើយជួកញ្ញាំបាទឡែនលើកឲ្យឡែនឡែនទូបាក់អូយកបានបាទទៅណាចេះបាទលើកឲ្យស្ដាំដាប់ផ្ទះបែកទូបីស្មើល្អមែនទេបងប្អូនយើងឥឡូវនេះមានសំលេងផ្ទះដៃហួរហើយពីខាងកបូលបាទដោយសារតែម្ចាស់ផ្ទះបងប្អូនយើងណាបាទធម្មតាទៅទីណាក៏ដោយតែ វ៉ាវ ទឹកដីយើងគឺយើងគ្រប់គ្រងណាបាទម្ចាស់ផ្ទះហើយ បងប្អូនហើយ3ស្មើ ឥឡូវនេះគឺបន្ទុ3ស្មើសេវាបន្តទៅទេស្ទើបអប់បាទជួយឲ្យញ៉ាំស្មាត់ឡែនលើកឲ្យសែនសែនអូ ជួយបងប្អូន លើកលើអូយើងអើយមកឆក់លឿនមែនទេបាទស្មាត់សែននេះបាទសែននេះគឺបាទយូរយូរឃើញគាត់លេងមកមកពូតបាទយូរយូរបានមួយ បងប្អូនចង់ទៅទីតាំងតារាងបងប្អូនរកឃើញណា បាទទៅទស្សនាបន្តទៀត3ស្មើមកឲ្យចូលថ្នាក់អូប៉ះឲ្យឆ្វេងឆ្វេងផ្ទះមួយយកបានអូឲ្យលើកឲ្យឡែនឡែនផ្ទះខ្លីនេះល្អមែនទេ មែនទេ ឥឡូវនេះពួនទួលនឹង3បាទមកក្របនេះឡើងហើយបាទផ្ទះខ្លីស្អាតណាពីស្មាត់ឡែនបាទល្អល្អយ៉ាងនេះបាទហ្នឹងហើយបងហាក់ហេងបាទបងប្អូនយើង share ឡើងបន្តទៀតបងប្អូនយើងក្នុង channel YouTube ណាបាទបងយើងជួយចិត្តមើលតាម YouTube មើលតាម YouTube បងប្អូនយើងជួយចិត្តមើលតាម page បងប្អូនយើងអាចមើលតាម page បានបងប្អូនយើងណាយើងយើង live ទាំងពីរព្រមគ្នាតែម្ដងបាទដាក់ទូរស័ព្ទពីរតែម្ដងបងប្អូនយើងហើយបាទឥឡូវទស្សនាបន្តទៀតមកឲ្យពីសែនអូចូលថ្នាក់ឆ្វេងបាទឡងឡងឲ្យស្ដាំឡងឲ្យយ៉ាចូលថ្នាក់ទៀតហើយបាទយកបានមកវិញ លើកឲ្យស្ដាំមួយទៀតស្ដាំផ្ទះខ្លីអូយបាទលះល្អមែនទែនបាទល្អពេកដល់បាទខាងកបោនេះបាទបាទអញ្ចឹងបានស៊ីបារាំងហើយនឹងស្មាត់តុងហើយបាទនេះបាទ4នេះណាបាទស៊ីបារាំងហើយស្មាត់តុងហើយគេថាมันសងសឹកទេបាទណាគាត់តែចាញ់ហើយគឺទៅផ្ទះហើយបាទបាទ ទៀតណាបងប្អូនប្រិយមិត្ត ឥឡូវនេះ3ទល់នឹង4ដូបាទសេវាទៅហើយជួកញ៉ាំបាទស្មាត់ឡែន បាសេឲ្យ លើកឲ្យឡែនឡែនបោះមួយទៀតយកបានដល់ជើងក្រោមបាននោះបាទតាណាអាយូបាទនេះ អូចាប់ចូលទ្រូង អូបាទនេះចូលចូលបាទចូលទ្រូងបាទហើយបងយើងស្ដាយយើងស្ដាយបាទបន្ទុកយកបានបាទបាទបន្ទុកបណ្ដាស្ដាយបងយើងតែឥឡូវនេះយើងទស្សនាបន្តទៀត4ទល់នឹង3ដូឥឡូវនេះ4ទល់នឹង3ដូសប្បាយលើទៅពីសែនសែនមកលឿនមែនទេចូលថ្នាក់លឿនមកដល់ដាច់បាត់ហើយពីឡែនមកបងយើង5ទល់នឹង4អប់5ទល់នឹង3អធិស្ឋានបាទ5ទល់នឹង3បាទបង3ហ្នឹងលេងជាមួយតាប់វិបញ្ញាបានអត់ admin អូបាទ3នេះហ៎អត់ដឹងដែរបងណាអត់ដឹងដែរ 5ទៅ3 ឥឡូវទស្សនាបន្តទៀតមកឲ្យលឿនមែនទេចូលថ្នាក់ទៀតហើយអូឥឡូវនេះលើកឲ្យស្ដាំស្ដាំផ្ទះមកប៉ាសេនេះលឿនមែនទេមករកប៉ាសេអញ្ចឹងហើយបាទណាបាទស្មាត់តាមបាំងមិនទាន់ណាបាទប៉ាសេល្អបើយើងបាទកលាស់ស្អាតណាបាទ3នេះហ៎3នេះបាទថាតូចតាន់ណាតាប់ពីបញ្ញាបាទណាពិបាកដែរបាទណាបាទតាប់ពីបញ្ញាអាចពិបាកបាទពិបាកទុកជាមួយខាងឡែនវិញណា បាទ ឥឡូវទៅហើយចាញ់ក្រៅបាទដោយសារតែចាញ់ចាញ់តែមកនេះទេមកចាញ់តែមកបាំងទេបាទចាញ់មកបាំងតែបាំងវាធំដែរប៉ុន្តែគាត់ណារឹងបាទសេវាគឺវាយអាស៊ីទេបាទវាយមិនស៊ីតាប់តូចតូចតាមទេបាទលើកទស្សនាបន្តទៀតបាទ5ទល់នឹង3មកពីសែនលឿនណាស់ចាញ់ក្រៅបាទចាញ់ក្រៅបាទហើយបងប្អូនយើង បាទបន្ទុក3ទៅ5ហើយរីរីទស្សនាជាបន្តទៀតបងប្អូន តើលើកទស្សនាបន្តទៀតបងប្អូនយើងពិន្ទុ3ទល់នឹង5ជួថ្នាក់ឡែន flow ទី លើកឲ្យសែតពីលើចំខ្សែអូយអត់ពីលើចំខ្សែតែម្ដងមកយើងហើយបាទណាតើទីបាទចំខ្សែយកតែម្ដងមកក្របនេះបាទចំខ្សែតែម្ដងបាទអរគុណច្រើនមែនទែនបងប្អូនយើងបាទសូមធ្វើការ share ឡើងបន្តទៀតបងប្អូនយើងណាបាទយើង slow តិចឥឡូវមកពីសែនហើយហើយចេញក្រៅ បាទហើយបាទ អើហើយហើយចេញក្រៅបាត់ហើយពីស្មាសែនមកពួកយើងណាពីស្មាសែនបាទអរគុណច្រើនមែនទែនមកពួកយើងណាបាទសូមធ្វើការ share ការ line ទាំងអស់គ្នាបន្តទៀតមកពួកយើងបាទដាច់យប់ហើយថ្ងៃនេះបាទដាច់យប់ហើយជាមួយ admin ឥឡូវទស្សនាបន្តទៀតទៅហើយចូលថ្នាក់សែនអាយ៉ាសៀសៃបាទ line ឥឡូវនេះលៀនបាត់អូស៊ីបាត់ហើយបាទលៀនបាត់ហើយបងប្អូនយើងលៀនបាត់ហើយ បងប្អូនបាទ flow ណាបាទឥឡូវដូចជាអត់អីទេណាបងប្អូនដូចជាបាត់ flow ហើយបាទឥឡូវរីរីទស្សនាជាបន្តទៀតបងប្អូនត្រៀមត្រៀម បាទឥឡូវទស្សនាបន្តទៀតបងប្អូនយើងបាទឥឡូវនេះទស្សនាបន្តមកពីសែនចូលថ្នាក់ឆ្វេង ដល់មកទេ បាទលើកឲ្យឆ្វេងអូមែនតើបងប្អូនយើងហើយបាទអែមណាស់បាទឆ្វេងនេះហើយឡង់ក៏ល្អណាបងប្អូនយើងបាទបងសុវណ្ណរាជបងនេះបើបានលេខដឹងតែល្អមើលហើយបាទនេះបាទហ្នឹងហើយគូនេះគឺអាចលេងបានតែខ្លាចតែខាងកីឡាករគាត់អត់លេងទេណាបាទខ្លាចគាត់មិនលេងគូនេះអញពិបាកខុសខុសកុកឬក៏ខុសអីតិចតួចចឹងណាបាទខ្ញុំជឿចឹងពិបាកចាប់បើគូនេះចាប់ បងប្អូនយើងឲ្យចាប់អញ្ចឹងជឿថាកីឡាករអត់ត្រូវទេបាទចាប់អត់ត្រូវទេគូចេះបាទបងកងទូចបាទ បាទ ឡែនមិនជាប់ទេវត្ថុឡែនមិនជាប់ទេក្រុមតាប់ហ្នឹងហើយខ្ញុំអឺបើការលេង3ស្មើបច្ចេកទេសនេះគឺខាងតាប់គេរឹងហើយបាទគេមានបច្ចេកទេសច្រើនជាងឡែនហ្នឹងប៉ុន្តែគាត់ថាសំខាន់គឺឡែនគាត់បាំងណាមានបាំងធំបាទយើងដឹងហើយខាងទូចតាន់គាត់កពស់គាត់ស្ទើរដែរទេឥឡូវលៀនបាត់ហើយឡែនឡែនអុចទៀតបាទដាច់បាត់ហើយឥឡូវនេះគឺពិន្ទុឡើងហើយបើយើងណា6បាទ6ទល់នឹង3បាទ6ទល់នឹង3បាទបាទចាប់សេវាឡែនគឺចាប់សេវាស្មាត់សែនគឺមកវេបងប្អូនយើងណាបាទមកវេឥឡូវទូស្នាមតទៀតមកឲ្យនេះចូលថ្នាក់ទៀតហើយអាយយបាទលើកឲ្យស្ដាមបាក់អូយបាទប៉ះប៉ាំងអាស័យ បាទអាយ៉ាស់ប៉ាំងអស័យអស់បាទណាអាយ៉ាស់ប៉ាំងអស័យបាទណាបាទតែតើមើលបាល់អាយ៉ាស់ខ្ទេចបាទប៉ាំងអស័យលន់ទេតែអត់អាយ៉ាស់ទេបាទបាល់ខ្ទេចទេបាទឥឡូវនេះដូរវិញ បាត់ flow នៅ បាទដូរវិញបងប្អូនយើងដូរវិញណាបាទអរគុណច្រើនមែនទែនបងប្អូនទស្សនាបាន100ហើយសម្រាប់ YouTube អឺស៊ីស៊ីអើយស៊ីឲ្យ4ទល់នឹង6 បាទ ទស្សនាជាបន្តបងប្អូន 4ទល់នឹង6បងប្អូនយើងបាទបង admin សវណ្ណនីតមកថ្ងៃណាបាទអូសវណ្ណនីតអត់ដឹងច្បាស់ទេបងណាបាទបាទសវណ្ណនីតអាចនឹងខ្ទង់មកមុនចូលឆ្នាំឬក៏យ៉ាងណាខ្ញុំអត់ច្បាស់100%ទេបងប្អូនយើងណាបាទសវណ្ណនីតណាបាទតែដឹងតែគាត់អាចនឹងមកខ្មែរឆាប់ឆាប់នេះបងប្អូនយើងមកឲ្យបោះពីលើនេះល្អមែនទែនបាទហើយតំណឹងជាក់លាក់ហ្នឹងគឺបងប្អូនយើងចាំរងចាំទស្សនានៅលើ page admin យើង admin យើងគាត់ដឹងតែផុសហើយនៅពេលដែលគាត់មកណាបាទមកលេងស្រុកខ្មែរបាទប៉ុន្តែគាត់លេងលេងកើតហើយបងប្អូនយើងហើយបាទគាត់ចាស់ហើយបាទគាត់ទៅលេងមួយបងប្អូនក្រក្រោយពិបាកទប់ហ៎បាទទប់មិនជាប់ទេបាទឥឡូវទស្សនាបន្តទៀតមកឲ្យទេចូលថ្នាក់អាយយបាទឥឡូវនេះលើកឲ្យស្ដាំស្ដាំពីលើចេញក្រៅបាត់ហើយអត់ចូលទេឥឡូវនេះគឺពិន្ទុឡើងទៀតហើយបាទបន្ទុឡើងហើយ7ទល់នឹង4បាទឱកាសដូរលេងបានទេពីខាងក្រុមសមត្ថសែន ហើយបងប្អូន បាទឱកាសដូរលេងបានទេបងប្អូនយើង ឥឡូវរីរីទស្ស បាទ នាជាបន្ត ឥឡូវនេះគឺមើលដូរលេងបានឬអត់ពីខាងក្រុមសែនសែនមកលឿនណាស់អូយអឺខុសប្រអប់បងប្អូនយើងហើយបាញ់បើត្រូវប្រអប់គឺបែកបាល់បណ្ដោយបាឡែនមិញនេះបាឡែនមកត្រូវប្រអប់មិញគឺបែកបាល់ហើយបាទទុកអត់ជាប់ទេ បានខាង អរគុណច្រើនមែនទែនបងប្អូនយើងឥឡូវនេះគឺការប្រកួតរបស់យើងគឺថា8គ្រាប់ដូរលេងសុចិត្តទឹកខ្ញុំមួយ មែនហើយ បាទ8ទល់នឹង4ធ្វើការដូរលេងបាទអរគុណច្រើនមែនទែនបងប្អូនយើងណាគ្នាបាទ ព្រាមទួលបាទ បាទអរគុណច្រើនមែនទែនបងប្អូនយើងហើយការឡាយនេះអរគុណដល់ម្សៅស៊ុបជេងជេងនិងវិជ័យវិញមាន90ឆ្នាំមកដែរបាទណារូបមន្តឈ្ងុយឆ្ងាញ់ពីប្រទេសជប៉ុនបាទគាំទ្រទាំងអស់គ្នាបាទដែរបាទផលិតផលរបស់គុណខ្មែររបស់យើងឥឡូវនេះគឺ8បាទហើយពីខាងក្រុមស្មាត់សែនបាទបន្ទុ បាន8បន្ទុក ខាង4សែន បានកាឡា 9បាទបន្ទុ4ពីខាងកបូលបងប្អូនយើង បានជីវិតខាងសាលាឈីលពីក្នុងប្រទេសកម្ពុជាបាទសំបុកចិត្តបាទស្រួលបាទស្រួលបាទ បាទសបាសែននេះគឺលឿនណាស់បងប្អូនយើងតែចូលបបាក់យកណានេះទៅទៀតហើយបងប្អូនយើងហើយបាទកាល់តែម្ដងបាទកាល់តែម្ដងបាទអើយបាទសបាសែននេះបាទល្អពេកហើយបងប្អូនយើងបាទល្អពេកហើយបាទឥឡូវនេះគឺ9ទល់នឹង4បាទ9ទល់នឹង4បាទនេះបងប្អូនយើងសបាសែនបាទកន្លះក៏ល្អសេវាបាទនេះនេះយើងមើលនេះបាទពីរគ្រាប់ណាបាទខ្ញុំថតអត់ទាន់ទេបាទតែគាត់ស៊ីពីរគ្រាប់ជាប់គ្នាហើយ ឥឡូវនេះ10ទល់នឹង4គ្រាប់បងប្អូនយើងបាទថ្ងៃនេះសែនបាទសែននេះគឺល្អស្វាមែនទេបងប្អូនយើង ឡើង10បន្ទុកបាទ4បន្ទុ បាទរោរបស់គាត់នឹងដាក់បាន2បាន3បាន2បាន3បងប្អូនយើងបាទ បាទ2 ឥឡូវយើងទស្សនាបន្តទៀតចាំមើលមើលបាទសមាជិកភាពនៃការម៉ាត់សេវារបស់គាត់គឺអត់ចាញ់សមត្ថជនទេបងប្អូនយើងទៅហើយអត់នេះអូដល់កលុកសេវាដល់លើកឲ្យស្ដាប់អូបាទអេតនេះលឺអើលឺសវ័យអត់បានទេមកក្របនេះបាទទាញមកខ្សែត្រង់បាទល្អពេកហើយបងប្អូនយើងបាទបងប្អូនយើង slow ធ្លាក់ view វិញបាទមិញបាន100ជាងហើយឥឡូវធ្លាក់មកវិញបាទ slow បន្តិចបងប្អូនយើងអធិស្ឋាន បាទ ឥឡូវនេះគឺ4ទល់នឹង10ទៅហើយជួថ្នាក់សែនស៊ីហើយស៊ីហើយបាត់បាទ5ទល់នឹង10បងប្អូនយើងគប់អត់ជាប់ទេមកគ្រាប់នេះបាទស៊ីមួយមួយដែរណាមកកបោគាត់ល្អដែរណាសេវាគាត់មកមួយមួយបាទព្រួយសូម្បីតា បាទទៅ10បន្ទុក បាទស្មាត់កុងគាត់ចាប់អត់បានដែរណាមិនស្រួលទេ ទស្សនាជា បាទឥឡូវនេះមកទៀតហើយជួតំណក់បាទស្មាត់ឡែនឥឡូវនេះលើកឲ្យឡែនអូមិនឡែនទេសែនអធិស្ឋានបាទឲ្យស្ដាំស្ដាំផ្ទះចូលស្វេពលឺម្ដងហ៎បាទឥឡូវនេះឲ្យសែនអូហូយបាទអែមណាស់មកគ្រាប់នេះបងប្អូនយើងបាទអែមពលឺនៅស្វេបានមួយហ៎បាទគឺថា20បាល់បាទបាទស្វេបានមួយ បាទឥឡូវនេះគឺដូរវិញបាទបន្ទុក10ទល់នឹង4បាទ10ទល់នឹង5បាទបើខាងវិទ្យាលេងជាមួយ Smart Line មិនមែនខ្ញុំចាក់លុយទេខ្ញុំសង្ងំយកខាង Smart សែនមកនេះឲ្យយ៉ា ឥឡូវឲ្យអូយបាទច្រកបាំងបាទមើលមិនស្មានតែច្រកបាំងមកពួកយើងបាទច្រកបាទគូនេះបាទជាមិនជួបគ្នាទេពួកយើងបាទមិនជឿអញ្ចឹងបាទខ្ញុំជឿថាខាងទូតាន់ក៏គេមិនឲ្យយកពេញសាច់អញ្ចឹងទេ បាទឥឡូវរីរីទស្សនា ឥឡូវទស្សនាបន្តទៀតបងប្អូនយើងមកហើយតាក់លេបាទតាក់ប្លេបាត់ហើយតាក់ប្លេហើយបាទអរគុណច្រើនមែនទែនឥឡូវនេះគឺដូរសេវាវិញបាទទៅខាងក្រុមស្បាត់សែន10ទល់នឹង5បងប្អូនយើងណាបាទគូនេះគឺមិនយូរប្រហែលទេសារតែសែនគាត់ស៊ីសេវាឥឡូវទស្សនាបន្តទៀតសេវាសែនបាទសែនទៅទៀតហើយចូលទៅមកឆ្វេង បាទលើកឲ្យឆ្វេងឆ្វេងបោះមួយអឺអត់ឈ្នះឡែនទេបាទនេះលៀនបាត់ហើយឥឡូវឡើង11 11គឺនឹង5បាទបាទនេះគឺលៀនបាត់ហើយបងប្អូនយើងឡែនគាត់លូតខ្ពស់ដែរបាទលូតចាក់មកលឹបលឹបតែម្ដងបងប្អូនយើងតអរគុណច្រើនមែនទែនបងប្អូនយើងឥឡូវនេះគឺបន្ទុក11ហើយបាទ11គឺនឹង5គ្រាប់បងប្អូនយើងខុសត្រូវគ្នា6ពងទេបាទណាបាទបន្ទុកនេះគឺមិនជាអីប្រហែលទេបើយើងឲ្យតែប្រយ័ត្នគឺមិនងាយទេបាទណាបាទមិនងាយទេបងប្អូនយើង ឥឡូវសវណ្ណលើកចេញពីសែនទៅទៀត ឥឡូវនេះលើកទៅពីបាទស្មាត់សែនបន្តទៀតសែនបាទសែនឲ្យហើយតាក់នងបាត់ហើយបាទសែនសែនតាក់នងហើយបាទលើនេះដូរសេវាវិញបងប្អូនយើងណាបាទទៅខាងស្មាត់នៅខាងកបូលបងប្អូនយើងបន្ទុកពី5ទល់នឹង11បាទស្មាត់ឡែនគឺ11ឯខាងស្មាត់នៅខាងកបូលគឺបន្ទុក5គ្រាប់បងប្អូនយើង5គ្រាប់ណាបាទលើរីរីទស្សនាបន្តទៀតសបាលើកទៅពីខាងកបូលបាទកបូលញ៉ាំបារាំងញ៉ាំតុងហើយឥឡូវនេះគេមើលតើញ៉ាំស្មាត់សែនស្មាត់ឡែនបានអត់បងប្អូនយើងបាទតាក់ប្លេទៀតហើយដូរសេវាវិញអត់អ្នកប៉ាសេខាង3ដូច Pro Admin ចេញវីដេអូលេងបាល់ខ្លីៗហ្នឹងហើយបងបាទបងសវណ្ណរាជបាទគឺ admin ពលឺបាទណាបាទបងយើងស្គាល់ហើយបាទ page របស់គាត់គឺបងយើងដឹងហើយបាទលើចូលក៏ញ៉ាំអូយឥឡូវលើកឲ្យស្ដាំដាំតាក់ល្អមកទេមកយើងហើយបាទល្អមែនទេណាបាទ admin ពលឺយើងបងប្អូនយើងណាបាទបងប្អូនយើងដែល fan គាត់ណាបើយើងស្គាល់ហើយបាទណាបាទបងប្អូនយើងដែល fan admin ពលឺគាត់ស្គាល់ហើយបាទធ្លាប់មើល page របស់គាត់ដឹងហើយប៉ុន្តែឥឡូវលេងបាន live លេងបានថតបាល់ឥឡូវគឺលេងបាល់រហូតហើយឲ្យចេញក្រហមបាត់ហើយមកក្រុមនេះបាទឥឡូវនេះគឺតាំងពីឡើងតម្រង់មកគឺថាលេងបាល់រហូតបាទណាលេង live លេងអីហើយបាទទីទៀតដាច់ sponsor ខាង7ឥឡូវចេញពីកម្ម7ទៅស្មាតវិញ ឥឡូវទស្សនាបន្តទៀតបងប្អូនយើង11ទល់នឹង5តោអើយស៊ីបាត់ទៀតហើយ 12បន្ទូបាក់ 12បាត់ហើយបងប្អូនយើងពីស្មាត់សែនល្អមែនទេមកស្មាត់សែន បាទទៅពីទូគ្នា 12បាត់ហើយបងប្អូនយើង12ឯង បាទដូចជាបាត់ flow បាទ12ហើយបងប្អូនយើង12ឯងបាទ សាទីតាំងខ្លះមានពេលខ្លះដាក់ smooth smooth អត់ smooth គឺទៅយើងស្រួល បាទឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងបន្ទុកឡើង12ទល់នឹង5តោឲ្យចូលក្បកមួយទៀតនេះឥឡូវនេះប៉ះឲ្យស្ដាំទៅណាស្ដាំស្ដាំជាប់បាំងឡែនបាត់ហើយអត់ចាញ់ទេឥឡូវនេះ13បាត់ហើយបងប្អូនយើង13ទល់នឹង5គ្រាប់ល្អមែនទែនបងប្អូនយើងហើយបាទសេវាសែននេះគឺធ្វើឲ្យខាង4គឺពិបាកមែនទែនណាមកវេពេញនឹងតែម្ដងតើឥឡូវទស្សនាបន្តទៀតសេវាលើកទៅពីសមត្ថស័ក្តិផ្ទះទៅខ្សែត្រង់អូយបងលើកឲ្យឆ្វេងឆ្វេងផ្ទះចូលឆ្វេងសែនអូបាទបោះទៅណាលើកឲ្យស្ដាំទៅណាបាទនេះប្លេប្លេឡែនមកហើយបងប្អូនយើងហើយបាទឡែនបាទឡែនបាទឡែនលេងសើចហ៎បងប្អូនចាលេងសើចមែនទេបងប្អូនយើងបាទ ព្រៀមព្រៀមឥឡូវនេះរីទស្សនាជាបន្តទៀត ឥឡូវទស្សនាបន្តទៀតបងប្អូនយើងពិន្ទុ5ទល់នឹង13ដូបាទដាច់ឆ្ងាយមែនទេបងប្អូនយើងហើយឥឡូវមកឲ្យជួថ្នាក់ឡែនឥឡូវនេះលើកឲ្យសែនដល់ហើយមកគ្រាប់នេះបពីស្មាត់សែនបាទគេថាវាយល្អមែនទេបងប្អូនយើងហើយបាទវាយទាញស្អាតណាស់បាទទាញកាត់ខ្លីស្អាតមែនទេបាទឥឡូវឱកាសយក14សិច point បាទឥឡូវឱកាសយក14សិច point បាននេះពីស្មាត់សែនបាទទៅឲ្យតាក់លេបាទតាក់លេបាទហើយមកគ្រាប់នេះបងប្អូនយើងអត់ចូលទេ ក្រុមប្របដូចឆ្វេង បាទឥឡូវនេះគឺគូនេះគឺអាចនឹងមក9សាច់ហ្នឹងមក9សាច់ឥឡូវចិត្តសាច់ហើយ ជាបន្ត ឥឡូវទស្សនាបន្តទៀតឱកាសតាមដាច់ឆ្ងាយណាស់មកឲ្យចូលទៅណក់សែនលើកឲ្យឡែនឡែនអូបាទស្មាត់ឡែនបាល់ឡែននេះគឺទាញទាញដល់ហើយបងប្អូនយើងមកពេញតឡើងបងប្អូនយើងស្មាត់ឡែននេះគឺបាទល្អម្លេះបងប្អូនយើងបាទនឹងល្អម្លេះបាទល្អម្លេះ ដល់លើទស្សនាបន្តទៀតបងប្អូនយើងអោកាយើង14សេចផនទៅអើយតាក់ទៀតអើយបងប្អូនយើងអាយ៉ាបាទបលែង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 ប្រយ័ត្នដេកពុកបាទប្រយ័ត្នដេកពុក បាទឥឡូវរីរីទស្សនាជាបន្ត ដល់លើទស្សនាបន្តទៀតបងប្អូនយើង5ទល់នឹង13ឱកាឱកាតាក់លេបាទតាក់លេ ទស្សនាបន្តទៀតបងប្អូនយើងអោកាសយក14ទៅពីសែនបាទចូលថ្នាក់ឆ្វេងបាទឲ្យស្ដាំដាច់បាំងទៀតមកតាមទួមដែរប៉ុន្តែបាច់ចេញក្រៅបាទតាមទួនក៏ប៉ុន្តែបាច់ចេញក្រៅមកក្របនេះបងប្អូនយើងបាទឥឡូវយើងដូរសេវាវិញបាទដូរសេវាវិញទៅខាងក្រុមសមត្ថឡែនអូអធិស្ឋានខាងកបូលបាទឥឡូវទស្សនាបន្តទៀតសេវាលើកទៅពីខាងសមត្ថបូរ៉ាបាទទៅខាងកបូលឥឡូវមកដល់ណាមកហើយចេញក្រៅបាត់ហើយអត់ចូលទេបាទអត់ចូលទេមកក្របនេះបាទឥឡូវទស្សនាបន្តទៀតឱកាសទៅហើយយក14បានទេចេញទៀតហើយបាទចេញច្រើនមែនទេមកវិញណាបើចង់ឃើញឡានជួបយន្តរាជប៉ុណ្ណេះបាទអូដូចជាអត់តន់ហ៊ានជួបទេបងប្អូនយើងណាបាទអត់តន់ហ៊ានជួបទេ ជាបន្តទៀត បាទបីស្មៅពិបាកជួបដែរណា គេទៅពាំងទូ ឥឡូវទស្សនាបន្តទៀតបងប្អូនយើងសេវាមកប្រឡោះតាមពីកបោទៀតហើយជួបដល់សែន សែនអត់ទេ ឥឡូវនេះលើកឲ្យឡែនឡែនផ្ទះបច្ចេកទេសខ្លីល្អមែនទេបងប្អូនយើងហើយបាទលេងខ្លីខ្លីល្អមែនទេបាទអាចជួបបានប៉ុណ្ណានៅថាប៉ុណ្ណាសំខាន់លើកីឡាករគាត់ហ៊ានលេងអត់បាទបាទគាត់ដាក់ពេញសាច់ហ្មងបាទមានឡែនមានលីណាមានស្មាត់អិនឬក៏ស្មាត់កាំងអីចឹងណាបាទដាក់ទៅហើយបើយន្តរាជហើយដាក់អ្នកប៉ាសេស្ទើមួយទៅបាទគេអាចហ៊ានលេងមែនទេបាទបើសិនជាឲ្យពេញសាច់គឺគេអត់ហ៊ានទេឥឡូវគឺស្នាប់ដល់ទៀតទៅហើយចូលថ្មអូបាទឲ្យឆ្វេងបោះមួយសិនអូបាទចេញក្រៅហើយបើយើងគ្រប់នេះឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងបាទដូរទៅដូរមកទេបាទគូនេះតាក់ទៀតហើយបងប្អូនយើងតាក់ទៀតហើយបាទសង្ស័យតែសែនវាយផ្ដាច់ទេមើលទៅនេះបាទដូរកន្លែងវាយសេវាវាយផ្ដាច់យកតែម្ដងបាទពីរគ្រាប់ហ្នឹងផ្ដាច់ដោយសេវាស្មាត់សែនទេមើលទៅបងប្អូនយើងចាំមើលមើលបាទផ្ដាច់បានទេ សែនដូទីតាំងវាយសេវា បាទទៅអើយនេះចេញក្រៅបាទចេញក្រៅបាទត្រូវក្បាលបងប្អូនយើងអ្នកមើលខាងក្រៅបងប្អូនយើងហើយ ត្រូវបាត់ហើយ បាទ ឥឡូវទស្សនាបន្តទៀត រីរីទស្សនាជា ឱកាសឱកាសតាមមកឲ្យជួថ្នាក់សែនលើកឲ្យឡែនឡែនមូនអាយ៉ាបើកតិចហើយបងយើងហើយបាទវាយម្លឹងម្លឹងមកស្មាត់ឡែននេះបងយើងឥឡូវនេះឱកាសតាមបន្តទៀតពីខាងក្រុមកបូលអត់កបូលមកឲ្យជួថ្នាក់សែនបាទពលឺលើកឲ្យសែនអូ រួចទេបងប្អូនហើយជុំជុំយកទៅ ដល់ហើយបាទទាញយកតែម្ដងមកក្របនេះបាទឥឡូវនេះគឺ14ទល់នឹង5ក្របដូងអរបងប្អូនយើងឥឡូវឱកាសផ្ដាច់ពីស្មាត់សែនឲ្យហើយជួថ្នាក់ល្អមែនទែនបាទឲ្យទៅមីអូដល់បងប្អូនយើងមកក្របនេះបាទឆក់លឿនមែនទែនមកក្របនេះពីដមីបាទឆក់ល្អមែនទែនបងប្អូនយើងមកក្របនេះពីដមីណាបាទ ត្រៀមត្រៀមប្រិមត្តត្រៀម ឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងសេវាប្រឡោះណាបាទប្រឡោះណាទៀតឱកាសតាមមកហើយជួថ្នាក់សែនបាទឲ្យឡែនអូដល់កបងប្អូនយើងមកក្របនេះណាបងប្អូនយើង បាទជាស្រ័យបងប្អូនខ្សែអ៊ីនធឺណិតធ្វើស៊ីពេកណាមានទូទេបាទមានដាច់មានទូមានដាច់ទូ ឥឡូវបងប្អូនយើងឱកាសផ្ដាច់បន្តទៀតពីខាងស្មាត់សែនបាទសែនទៅហើយបាទប៉ែកជួថ្នាក់ឆ្វេងឥឡូវនេះលើកឲ្យឆ្វេងឆ្វេងទៀនអូយបាទយឹតលើកលើមកបងប្អូនអើយបាទគួរឲ្យខ្លាចបាទគ្រោះថ្នាក់មែនទេបងប្អូនយើងហើយបាទគ្រោះថ្នាក់មែនទេបាទឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងឱកាសតាមបន្តទៀតបាទពីខាងកបូលមកឲ្យជួថ្នាក់សែនល្អមែនទេឥឡូវកែឲ្យសែនសែនផ្ទះអត់គូសិនស៊ីបាត់បាទស្អាតមែនទេបងប្អូនយើងហើយបាទបាទយើងស៊ីដែរបងប្អូនយើងហើយបាទមិនគួរជឿទេបងប្អូនយើងហើយបាទល្អពេកហើយ បាត់ចកេះតំណង ឥឡូវយើងទស្សនាបន្តទៀតបងប្អូនយើងឱកាសដាច់ពីខាងស្មាត់សែនបាទដាច់ឬមិនដាច់ជួកញ៉ាំឆ្វេង ឥឡូវលើកឲ្យឆ្វេងឆ្វេងផ្ទះអត់សាច់ទេបងប្អូនយើងនេះអត់ទាន់សាច់ទេបាទមកក្រោយនេះអត់ទាន់សាច់ទេបងប្អូនយើងអត់ទាន់សាច់ទេ ឥឡូវនេះទស្សនាជាបន្តទទួលបាន5គ្រាប់ទេ ឥឡូវគូស្នាមដល់ទៀតបងប្អូនយើងទទួលបាទ5ទល់នឹង14 14 បាទឆ្ងាយមែនទេជួថាមកបានឡែនបាទលើកលឺលើកឲ្យឡែនឡែនផ្ទះបាច់បាំងបាទបាច់បាំងចេញក្រៅបាទហើយមកក្រុមនេះបាទការតង់បារាំងមកលេងចាញ់ដោយសារតែគាត់ចាប់សេវាបាទបានបងណាបាទស្មាត់តង់គាត់ចាប់សេវាខាង4អត់បានបងណាចាប់សេវាដមីអត់បានតែខាងនេះគេរឹងបងណាដល់ឥឡូវនេះឱកាសដាច់តទៀតចូលទៅណក់ឆ្វេង ទេនេះក៏ បាទសែនទៅផ្ទះមកចូលឥឡូវលើកឲ្យឆ្វេងផ្ទះបាទអត់សិចមែនបងប្អូនយើងឲ្យអត់សិចមែនបាទអត់សិចមែនបងប្អូនយើងណាបាទសង្ស័យសែនឲ្យឡើងបានប្រហែលជា2 3គ្រាប់តិចទៀតអូបងយើងមើលទៅទៅអាចឲ្យឡើង2គ្រាប់ទៀតមើលទៅឥឡូវទស្សនាបន្តទៀតបងប្អូនយើងឱកាស5ទល់នឹង14មកឲ្យជួទៅដល់សែនល្អមែនទែនបាទពលឺលើកឲ្យសែនអូអុកបដោយ ជុំលិចក្លឹប អុកបដោយមកក្រុមនេះបាទអុកអើយអុកយកតែម្ដងមកយើងឲ្យមកក្រុមនេះបាទ ជុំលិចលិចទៅ គូនេះគឺមួយសិលមិញហ្នឹងឲ្យពេញសាច់ទៀតហ៎បើយើងពិបាកដែរណាបាទឲ្យមានលុកមានទិញមានអីទៀតបើយើងស្ដាយបាទបងប្អូនយើងឥឡូវនេះដាច់ឬមិនដាច់មកគ្រាប់នេះជួថ្នាក់ល្អមែនទេបាទជាប់បាំងឬអត់បងមួយនេះយកបានក៏ដោយនោះនោះបាទលើកែឲ្យឡែនឡែនអូចាញ់ក្រៅក៏ដោយអូបាទនេះបាទនេះដល់ណាបាទ បាទឥឡូវនេះយ៉ាងណាបាទនេះប្លេឬមិនប្លេបាទដូចជាអត់ប្លេទេបាទអូឥឡូវនេះគឺបន្ទុឡើង6អូមិន6ជាស្រ័យបាទដូចសវ៉ាបាទដូចសវ៉ាវិញសាមិញគឺស្មាត់ស្មាត់សែនគាត់សវេបានទេបាទសវេបានតែស្មាត់ឡៃហ្នឹងគាត់ធ្វើអត់ដាច់បងប្អូនយើងណា និយាយនេះថាគឺលេងគេ ឥឡូវទស្សនាបន្តទៀតបងប្អូនយើងឱកាសយកបន្ទុបន្តទៀតបានទេមកឲ្យចាញ់ក្រៅបាត់ហើយ បាត់ទៅហើយ បាទអត់ចូលទេបងប្អូនយើងមកគ្រាប់នេះ បាទបងប្អូនយើងអរគុណច្រើនមែនទែនបងប្អូនយើងណាបាទដែលបានទស្សនាក្នុងការ live តស៊ូ ឥឡូវនេះគ្រាប់លេខទី7ដាច់ឬ ឥឡូវដាច់ដាច់ទៅម្ដងទៀតជួបញ៉ាំនេះបាទបុកក៏ដាច់ហ្នឹងមើលទៅទៅអត់បាទអបអបបាទអបអបស៊ីបាទ អត់ដាច់ទេ អបអបស៊ីស្មាត់សែនបាទទេមិញនេះបាទ ស្ថានភាពបាទខាង4ចាប់ដើមបាទរមមើលកំទឹកកលេខទី9ដូរបាទផ្ដោដល់ខាង4បាទខាងបូល ឥឡូវទស្សនាបន្តទៀតបងប្អូនយើងបាទពិន្ទុគឺនៅតែ5ទូន14លូបាទគាត់ថាអត់ឡើងទេមកឲ្យជួតំណក់ល្អមែនទែនបាទលើកឲ្យសែនសែនផ្ទះមួយជួតំណក់ល្អមែនទែនបាទលើកឲ្យស្ដាំស្ដាំជាប់បាំងក៏ដោយអត់ចេញទេបងប្អូនយើងអត់ចេញទេបាទបាទនេះគឺជាប់បាំងណៃតែម្ដងបាទជាប់បាំងណៃតែម្ដងមកក្របនេះបងប្អូនយើងអត់ចេញទេបាទឥឡូវនេះចាំមើលមើលបងប្អូនយើងបាទចុងសិតនេះគឺតឹងដែរបងប្អូនយើងតឹងដែរ ហើយយ៉ាងស្ថានភាពតែតែមែនទេមកបងប្អូនយើងនៅតែបន្តនៃការគ្រប់គ្រងបាទឥឡូវគ្រាប់ បាទបងប្អូនយើងឥឡូវនេះគឺឱកាសដាច់ចូលចិត្ត10ដងហើយបាទឥឡូវទៅឲ្យជួថ្នាក់ហើយលួឆ្វេងលើកឲ្យស្ដាំផ្ទះទៀតហើយបងប្អូនយើងបដូរគេប៊ីប៊ីបងប្អូនយើងប៊ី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 បាទប៊ីមកនេះបាទចុងសិចនេះគឺពិបាកដែរបាទ បាទឥឡូវ ឥឡូវទស្សនាបន្តទៀតបងប្អូនយើង រៀនរៀន ទៅប្រឡោះណាមកឲ្យទីបាត់អាយ៉ាអត់ស៊ីទេលើកឲ្យសែនសែនផ្ទះជាប់បាំងហើយបាទជាប់ណែនបាទឥឡូវនេះឡើង6ទង14បាទ6ទង14បាទ6ទង14បាទឡើងហើយបងប្អូនយើងឡើងហើយ បាទកដោមកដែរឥឡូវរៀនទស្សនាជាបន្តទៀតរៀនរៀន ឥឡូវទស្សនាបន្តទៀតបងប្អូនយើង6 14ឡើងមកឲ្យជួទៅដល់សែនបាទលើកឲ្យសែន បាទណាទេបងប្អូនណា បាច់បាត់ហើយបងប្អូនយើង បាទចាប់ដើមបាទឡើងនៅនឹងសែនចាប់ដើមរៀនរយៈទៀតឡើងទៀតដល់គ្រប់ទៀតនេះគឺតំណាង បាទ10គ្រាប់ក៏ល្អធ្វើដែរបងប្អូន បាទឥឡូវនេះបងប្អូនយើងបាទពិន្ទុ14ដដែលទេ ឥឡូវនេះគ្រាប់ ឥឡូវនេះជាមួយសាច់ឬមិនសាច់ពិសេសគឺតកកមួយល្អមែនទេណែអត់សាច់ទេលើកឲ្យឈ្ងុយផ្ទះមួយទៅបាទតែជួយឲ្យបានទេបងប្អូនយើងហើយហើយចុងសាច់នេះគឺតឹងគាត់ណាតឹងវិញបាទចុងសាច់តឹងណាតឹងមែនទេបងប្អូនយើងតឹងណាចុងសាច់នេះឥឡូវទស្សនាបន្តទៀតឱកាសតាមបន្តទៀត6 14មកឲ្យចូលផ្ទះបាទបាទបងប្អូនយើងទីបាទហើយបាទ7 7 14បាទ ទៅបាទរៀងរួម យ៉ាចាប់ដើមណាបងប្អូនយើងបាទចុងសាច់នេះដូចយើងបាទយើងរៀងអស់ស៊ុះបន្តិចបាទយើងតម្លាក់បន្តិចមើលទៅ ដូរ បាទ បាទខាង4 និយាយថាដោយសារតែសែងគាត់មានសេវាល្អមួយដោយសារតែគាត់បដូរគឺអាចចាប់ហ្នឹងឥឡូវចូលមកបាទស្មាត់ឡែន បាទសេឲ្យ លើកឲ្យសែនសែនអូយ ទេបងប្អូនណាលូកដល់វាបាទតាមមកលឺណា អូមែនទេបងប្អូនយើងមកក្របនេះបងប្អូនយើងណាបាទឥឡូវនេះជាមួយមើលដាច់ឬមិនដាច់បងប្អូនយើងគាត់ចុងក្រោយ បាទសម្រាប់ទៅទៅយ៉ាងណាបាទ10គ្រាប់ហើយ លោកទូស្នាមដល់ទីសេវាលើកទី2ស្មាត់សែនបាទទៅឲ្យចូលទៅណោះអូបាទឲ្យស្ដាំស្ដាំទៅព្រៃបាត់ហើយបាទឥឡូវជ័យទៅនោះបាទការក្រមស្មាត់សែននេះដល់ទៅ15ទល់នឹង7គ្រាប់បាទទៅខាងសម្បត្តិខាងកបូលអរគុណច្រើនមែនទែនបងប្អូនយើង។